សួស្តីបាទអ្នកដែលនិយមលេងឆ្នោតយួនទាំងអស់គ្នាឆ្នោតយួនឆ្នោតខ្មែរទាំងអស់គ្នាជាទីនឹករលឹកបាទអញ្ចឹងសម្រាប់ថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2025នេះបាទ Channel ខ្ញុំបាទក៏បានធ្វើការរៀបចំនៅវីដេអូតម្រូវឆ្នោតខ្មែរដើម្បីយកមកធ្វើការចែកជូនទៅកាន់អ្នកទាំងអស់គ្នាដើម្បីទស្សនាកម្សាន្តនិងដើម្បីយកលេខទៅធ្វើការផ្សងសំណាងអញ្ចឹងបងប្អូនមុននឹងយើងចូលទៅកាន់តម្រុយពុកម៉ែមីងកុំភ្លេចជួយចុចជាវចុច Subscribe ហើយដាក់សញ្ញារូបកណ្ដឹងទាំងអស់គ្នាដើម្បីទទួលបាននូវលាភសំណាងត្រូវឆ្នោតទាំងអស់គ្នាផងដែរបាទចឹងយើងចូលទៅកាន់តម្រុយរបស់យើងបាទសម្រាប់ថ្ងៃទី26នេះបាទចំពោះឆ្នោតខ្មែរម៉ោង10កន្លះពេលព្រឹកខ្ទង់អូសយើងអូសខ្ទង់7និងអូសខ្ទង់8បាទសូមអូសខ្ទង់7និងខ្ទង់8បាទចំពោះពីរខ្ទង់នេះលេខបុកគឺពុកម៉ែមីងបងប្អូនបាទសូមធ្វើការបូក72បាទសូមបូក72និងសូមធ្វើការបូកមកគ្រាប់ទៀតគឺយើងលេង85និង86សម្រាប់ពុកម៉ែមីងបងប្អូនយកទៅធ្វើការផ្សងសំណាងសម្រាប់ឆ្នោតខ្មែរម៉ោង10កន្លះបាទបាទសម្រាប់ឆ្នោតយួនថ្មីបាទក៏យើងមានផងដែរសម្រាប់ម៉ោង10កន្លះនិងម៉ោង1កន្លះអញ្ចឹងបងប្អូនដែលចង់បានលេខបងប្អូនគ្រាន់តែធ្វើការ chat ចូល page អាចសុំបានទាំងអស់គ្នាគឺលេខតុយពីរគ្រាប់លេខ4ប៉ុស្តិ៍សេវា50000អញ្ចឹងឆ្នោតចិញ្ចឹមទៅយកសេវាអញ្ចឹងសម្រាប់បងប្អូនដែលចង់បានលេខឆ្នោតយួនថ្មីបងប្អូនគ្រាន់តែធ្វើការ chat ចូលប្រអប់សារទាំងអស់គ្នាបាទបាទអញ្ចឹងសម្រាប់ឆ្នោតខ្មែរម៉ោង1គឺពុកម៉ែមីបងប្អូនក៏យើងមាននៅលេខពិសេស VIP បានគឺលេខច្បាស់តែម្ដងបាទសម្រាប់ចែកជូនទៅកាន់ពុកម៉ែមីអញ្ចឹងបងប្អូនកុំភ្លេច chat ចូល page chat ចូលប្រអប់សារបងប្អូននឹងទទួលបានលេខល្អពីខ្ញុំបាទយកទៅលេងបាទអញ្ចឹងបងប្អូនពុកម៉ែមីបាទហើយសម្រាប់ឆ្នោតយូនចាំម៉ោង4កន្លះក៏យើងមានបាទអញ្ចឹងយើងមានគ្រប់ឆ្នោតតែម្ដងសម្រាប់បងប្អូនដែលចង់បានលេខបងប្អូនដែលអាចដែលត្រូវអាចសាកល្បងលេងជាមួយខ្ញុំបាទបានដោយសារតែកូនសិស្សរបស់យើងគឺជារឿងរាល់ថ្ងៃគឺយើងចូលចំចំតែម្ដងបាទសម្រាប់ម៉ោង3:45នាទីពេលល្ងាចពេលរសៀលបាទយើងអូសខ្ទង់40និងខ្ទង់20សម្រាប់ពីខ្ទង់នេះលេខបុកយើងបុក47 23និង28ធ្វើការលេងនៅពួក A B C D បាទបាទយើងយើងបន្តទៅមុខទៀតបាទសម្រាប់ម៉ោង6:00នាទីបាទក៏យើងមានលេខល្អពីរគ្រាប់ចែកជូនទៅកាន់បងប្អូនផងដែរអញ្ចឹងបងប្អូនអាចធ្វើការ chat មកយកបានបាទសម្រាប់ម៉ោង7:45នាទីពេលល្ងាចវិញគឺយើងអូសខ្ទង់30និងខ្ទង់9បាទចំពោះលេខបុកយើងបុក34 36និង92បាទសម្រាប់ធ្វើការផ្សងសំណាងនៅពួក A B C D បាទអញ្ចឹងនិយាយទៅបងប្អូនបាទគឺខ្ញុំបាទក៏មានតែប៉ុណ្្នឹងទេសម្រាប់ឆ្នោតខ្មែរហើយសម្រាប់ឆ្នោតយួនបងប្អូនអាចធ្វើការ chat ចូល page ទាំងអស់គ្នាបាទសម្រាប់ម៉ោង10ម៉ោង1ឬក៏ម៉ោង4កន្លះហ្នឹងបាទគឺយើងមានទាំងអស់ចែកជូនទៅកាន់បងប្អូនបងប្អូនគ្រាន់តែធ្វើការ chat ចូលប្រអប់សារបងប្អូននឹងទទួលបានលេខពិសេសពីខ្ញុំបាទយកទៅលេងអរគុណជូនពរសំណាងល្អទាំងអស់គ្នាសូមគោរព។